តោះដើរទៅខាងក្នុងមកយ៉ាក្បាច់ល្អអូដាក់ឡើងអីប៉ោះយេវាតើកៅនេះថ្ងៃមើលវ៉ាវខ្ញុំដាក់ឲ្យទៅមុខសិនអត់ថតអីបានកៅពេកវ៉ាវមកនោះទៀតរំរៃអូយ៉ាបាច់រចនាស្អាតណាញោមមន្តីឆ្មាបងប្អូនមន្តីឆ្មាមន្តីមានចៃខ្វះខាងខោមនេះមានដកើហ៎ហ៊ុនបានបន្តិចហាមប៉ះពណ៌ចម្លាក់យ៉ាដល់ប៉ះទេដៃ1000ដៃ100វ៉ាលុកវ៉ាវយ៉ាឡៃនេះអោះតោះទៅក្នុងទៀតញ៉ាំទីបងអូខេខ្ញុំថតរូបស្លឹកទុកពី3ស្លឹកបាទសារាមានអប្សរាយ៉ាអូខេអានេះក្បាច់ជាងគេអូខេអូអារង្កើរំខានមែនអូឡៃនេះច្បាស់អូកូនកូនថតមិញថតតំថតស្លឹកមកឲ្យចាំអូនកាន់កាមេរ៉ានេះតោះចាញ់មកចាំថតពីអ្នក1 2 3
ថតអីថតអីថតអីចឹងឆ្លប់ថតអីមែនទេអូអរគុណតែខ្ញុំដើរចូលក្នុងអញបងទៅទៅយកនេះតែជួបគ្នានៅនោះណាចាអរគុណតាបងអត់អីទេខ្ញុំដើរបានវ៉ាវបែរនេះស្អាតដែរបងមកក្បាច់ហ៎អូហឹមណែយ៉ាក្បាច់អង្គរយើងតែម្ដងនេះឯងអូវ៉ាវច្រើនណាសង្ខាយើងយើងនេះអាខ្ញុំថតនេះថតដល់ហើយបងប្អូនអើយហ៎ចាតោះកាមកាមេរ៉ាមីងថតវីដេអូវ៉ាតោះហេវីដេអូចាញ់យ៉ាតោះមើលណារបងអូយស្អាតណាស់មើលមើលទៅបន្ទាយឆ្មាណានេះឡៃព្រះដៃ1000ណាបងប្អូនចាក្បាច់ញ៉ានៅរបងខាងក្រៅណាមកជួនោះអញ្ចឹងមកអស់ដូចគ្នា Hello អនមីមានជួនដាលេងមន្តីឆ្មាមន្តីមានជ័យតោះយើងចូលទៅក្នុងបងប្អូនអូខេស្អាតណាស់ទីឆ្មានេះបងប្អូនមើលរੂកអាយ៉ាក្តិតឯងបង្កើនឹងចម្លាក់ស្អាតមែនយ៉ាតោះមានដង្កូវច្រើនមកនឹងដង្កូវមកបណាចុះក្នុងប្រាសាទដង្កូវទៀតមានក្តៅមកមកមានកូនដង្កូវម៉េះអូព្រះមកហូនឃើញហ៎យ៉ាខ្ញុំឲ្យមើលពីចង្ការមើលពីចង្ការចឹងសិនទីទៀតខ្ញុំដាលុកលុយឡើយតោះអូបាច់ញើឃ្លៀអានេះគេហៅអ្នក travel discharge we goโอเคទៅហើយនំថ្មស្អាតខ្លាំងណាស់ខាងក្នុងនឹងប្រាសាទមែនទេប្រដេប្រដប់ដល់ថាគេអត់មានតន់រៀបចំលើកដាក់វិញណាបងប្អូនចាខាងនោះស្រះខ្ញុំចុះចដាឈើសិនវ៉ាញុំឡើងមកហត់បងប្អូនតែបែកញើសស្រួលខ្លួនយ៉ាវូសាច់របស់គេនេះវ៉ាវបន្ទាយឆ្មាហ្នឹងបងប្អូនណាដែលស្គាល់មកដល់ហ្នឹងឯងបន្ទាយមានជ័យបន្ទាយឆ្មាប្រសាទយ៉ាដុំថ្មគេសាក់ដុំថ្មដែលយើងជ្រូកបាក់ទៅហ្នឹងគុនគុនគុនកាន់អានេះនេះបងមីងនេះកដោញាក់សាក់កដោស្វី
យ៉ាណោះហេវិកោជាប់កណ្ដាត់ហើយលើកទៅសាប់ចឹងបាត់ទេដោះវាដោះស្អីអឺចឹងអញ្ចឹងអូបានមិនមានជូនដល់លេងអ្នកមន្តីមានចៃមែនចាអូអ្នកមន្តីមានចៃអ្នកចេះធ្វើកាយទៀតណាក្មេងៗខ្ញុំអ่ะអូអត់ចុះហេយ៉ាស្អាតខ្លាំងហើយបងប្អូនបណ្ដាយតតថាយើងអត់រៀបចំឡើងវិញតែយ៉ាងណាគ្រាន់តែថ្មជ្រុះអញ្ញៃអញ្ញៃនោះក៏មើលទៅស្អាតដែរមន្តីឆ្មាវ៉ាវតោះឡើងទៅនោះដង្កូវមានទៀតហ៎យ៉ាប់មិនថតរូបអីមិនទុកសោះរូបព្រីភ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 ីវ៉ាវដើមឈើក៏ធំធំទៀតយ៉េខ្ញុំឈរទៅនេះតិចសិនដាក់មកដែរខ្ញុំមិនថតអូមើលទៅស្អាតណាស់កន្លែងព្រួយនេះណាវ៉ាវឃើញទេដាក់មកជុំតែចាមិញមែនតអត់ដើមមួយមីដឹងដល់ហត់ហ្មងថ្ងៃក្រោយលែងចង់ដើមអូស្អាតខ្លាំងណាស់ក្រោយខ្នងវ៉ាវពោះណាអូ my god ហោតខ្ញុំនេះធំនេះសិនចាំទៅថតរូបខាងលើទៀតว้าหึ